មេយន្តគ្រីប មេយន្តគ្រីប វាយខ្នងក វាយស្មា វាយពីមុខ ហៅតោងតោងពីមុខ ឆក់ពីមុខ មេយួនកាលយកមកតងោល យូរយូរទៅវាដោះរោម មិនវាដោះរោមពេញ ចង់ពេញដែរ តែនៅតែកលាក់ណា។ នេះមេយួនដែរ នេះនេះនេះយួនដែរ មេនេះយួនដែរ ដោះកលាក់កក ដោះពេញ ចង់ពេញដែរ តែវានៅកលាក់ ហើយសាពួកវាយដូចបកយទាំងអស់។ មេនេះ ពេលមេនេះវាយដូចគ្នា ដូចមេខ្មៅនេះដែរ។ មេខ្មៅនេះកូនវាខ្ញុំបកាត់អឺឲ្យកើតបកយហ៎កូនវា ឥឡូវខ្ញុំដាក់ឈុតយួនសុតវិញ ទុកពូជឲ្យលក់ឲ្យគេ អ្នកដែលចង់បានយួនណា សម្រាប់ក្លុកឈាម។